បាទសំណួរទី1បកស្បែកខ្ញុំខ្ញុំអត់យំតែអ្នកយំជាអ្វីដូចពាក្យបដាយទេគឺកើតមកគឺចូលមកទេសោចដែរបានហើយទៅដល់អេអាយក៏ទៅឡាមកលែកុំលឹងឆេះផ្ទះគេហៅអីគេភ្លើងឆេះផ្ទះហ្នឹងគេហៅអីគេមួយពីរបាយចាំដល់ចម្លើយអត់គេហៅឡានទឹកហ្នឹងឯងមកភ្លើងឆេះអើយអត់ទៅណមួយទៅណទៅឡើងលើពណ៌សធ្លាក់មកវិញពណ៌លឿងអីគេកាជ្រួយជាប្រភេទកាក់មួយពីរបាយចាំដល់ចម្លើយគឺពងពងទាអូកត់ចឹងថងដាក់ទៅគ្រូចអឺគេឆ្ងាយតែបានទៅថងពណ៌សហ៎ឯងមិនដឹងលុយឆាតអស់ឬយកឡានមួយណាយកឡានអូមកចង់ខ្លាចអត់មានអីជិះទៅយកលុយលុយឆាតអស់ចង់ទិញឡានមកជឿតោដប់អីហៅសិនទៅអត់យកឡានចឹងយកលុយវិញចាអត់បានទេនេះយកឡានយកឡានអត់ទេប៉ុន្តែឥឡូវយកលុយតែលុយនឹងចាយបានតែមួយថ្ងៃទេយកលុយដែរណាមិនដាច់ទេយកឡានវិញអូខេឥឡូវសម្រាប់ចិត្តថាយកឡានទៅអត់អញ្ចឹងបើសិនជាយកឡានអត់ចេះបើកឡានបើលក់ឲ្យអត់ទេទៀតឡានហ្នឹងគិតមិនខ្ចចឹងខ្ញុំបោះទៅយកលុយវិញបានអត់បានទេបោះអត់បានទេអញ្ចឹងបើសិនជាយកឡានហ្នឹងហើយឡានហ្នឹងលក់គេអត់ចេះបើកហើយលក់អត់ចេញទៀតចាទុកតាំងអូខេដៃមួយបាយតាធំទី6រវាងភីយោនឹងមរសសំខាន់ម្នាក់យកមួយណាហេតុអីឆ្លើយមកឯងអូយកបរសសំខាន់យកពីយកទៅអីអត់មកទៅវិញចាដល់ការពិតហើយថ្ងៃនេះតែតែតែយកបរោះសង្ហាប៉ុន្តែអត់មានការងារអត់មាន content ធ្វើមួយគ្នាអត់មាន client ទេអូគេបិទអត់ឲ្យទៅណាទាំងអស់អត់ឲ្យរាប់អានទាំងអស់បិទវិញជីវិតមកអូឆ្លើយមកទៅយកពីយកវិញអាឡោអូតែខាត់ជាងមកយកដល់ដល់ស្មោះធေါ်ឯងទៅចាំពីយកប្រកាសជិះមិនអាចបន្តការងារមួយយើងបានទេមានបរោះតទៀតអត់ចំនួនរបៀបចំនួនជាមួយនឹងម៉ែខេអត់មកតើពីយកយកមួយណែយកម៉ែខេក្រោយមកហើយតើយកផែនខេកទៅមិនចង់មូលហេតុស្អាតឆ្លាតប្រកាសគឺអត់មានទាំងអស់យកបន្តឥឡូវមិញថារើសពីយកណាចាឥឡូវនិយាយពីចំណុចល្អរបស់ពីយកឲ្យបានពីមកក្រុមពេលវេលាវ៉ាវនេះមែនពីយកក្រុមពេលវេលាសាហាវចាំម៉ែអត់បានទេបងខ្ញុំសុំលងសំណួរនឹងមកម៉ែមួយទៀតអាសាវ៉ាវ៉ាតើលោកសុំបងនិយាយចំណុចល្អរបស់យន្តបាន2វិញយកទី1គឺលឿនលះការងារថតភ្លាមបានភ្លាមចា៎ហើយទី2គឺស្រឡាញ់មិត្តភ័ក្ដិវ៉ាវ៉ានិយាយពីចំណុចអាក្រក់របស់ពីយកយ៉ាងតិចឲ្យបាន5មានតែអាចនឹងអត់ដល់5ហើយគេខ្លះមើលបងមើលពេលអត់ចង់ទៅណាអញ្ចឹងណាគេកកហើយអូកាលាយើងទៅតែផុតម៉ោងទៅហ្នឹងហើយតែអត់ប្រាប់យើងថាតាំងទៅទេអត់មិននិយាយត្រង់គេកកមួយទៀតអូដូចអត់មានផងអីអូយនិយាយចំណុចអាការរបស់យន្តរបស់បានប្រាប់ទី1អត់ចង់ទៅលាតែគេកកពេកហើយនេះស្ងៀមទី1បើសិនជានៅផ្ទះហ្មងណានៅផ្ទះវាហ្មងណាចានអត់លាងមែនទេម៉ាក់មែនទេមកខនហ្វឺមតោះថាអឺមានមិត្តភ័ក្ដិអីទៅគេលៀងយកមកយកមកយកមកទី2អឺអារបៀបហឹងហៀបចាំអីហ្នឹងណាតែច្រើនពឹងលើម៉ែចា
ងມັນមកកម្មវិធីរយុមកតែវិញហើយផាត់មុខក៏អត់ចេះដែរតែគេផាត់អីភីយូតែវិញអូទី4រឿងឲ្យតែព្រលឹមឡើងហ្នឹងគឺវាឆាតមកជេរយើងហើយស្រីសួស្តីអូឆាតហោគ្នាទី5វិញគឺលក្ខណៈថាមើលអីគេបានតែ4ហ្នឹងមកអូយតិចមកឯងតិចមកឡាយពួកឯងមនុស្សស្រីសំណាងខ្លាំងបំផុតនៅពេលណានៅពេលដែលជាមនុស្សស្រីម្នាក់ដែរមានការងារធ្វើពិតប្រាកដមានរកចំណូលបានដល់ខ្លួនឯងមានបណ្ដាញដែលមានសុខភាពល្អមានមិត្តភ័ក្ដិជុំវិញខ្លួនដែលពោពេញទៅដោយការចែករំលែកនិងរឿងល្អល្អហើយក៏អនាគតទៅអាចនឹងជួបមនុស្សប្រុសម្នាក់ដែលមើលថែយើងបានអស់មួយជីវិតអូយលក្ខណៈថានេះចម្លើយគេចេញមកគឺគេដើម្បីស្វែងរកបរិបទម្នាក់ដែលជួយចិត្តវិជ្ជាហ្មងតាមប៉ັດចម្លើយរបស់យើងគាត់នៅមនុស្សស្រីសម្ដៅផុតវាឆ្នាំរន់សោះតែគេបងឯងតែឯងឯងតែឯងចាគ្នាឡើងចេញពីក្អៅបេះដូងបាមកតាំងពីកន្លែងចុងជើងមកណែប្រសិនបើម៉ាក់យ៉ានុតមានកូន3នាក់ទី1ឈ្មោះច័ន្ទទី2ឈ្មោះអង្គាទី3ឈ្មោះអីគេឈ្មោះអីគេឈ្មោះយ៉ានុតអូត្រូវមួយត្រូវដែរដល់នឹងឯងត្រូវឯងបងខ្ញុំហៅដាក់ខ្ញុំអត់ចាញ់បោកទេអូគេអូគេ